ដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីបងប្អូនអ្នកនាងបាទសូមស្វាគមន៍ចូលមកកាន់ Channel SARORN DGN នេះខ្ញុំបាទថ្ងៃនេះផងដែរពី SARORN DGN មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកនាងបាទហើយទាក់ទងទៅលើចំណេះដឹងនោះផងដែរបាទគឺជារបៀបបាទរបៀបដូរឈ្មោះបាទដូរឈ្មោះក្រៅរបស់ Facebook ដែលយើងនិយាយថា nickname បាទ nickname អញ្ចឹងថាតើការដូរនេះគេធ្វើដោយរបៀបណាអ្នកនរនេះសូមចូលទៅតាមដានជាមួយនឹង SARORN DGN របស់នេះបាទអូខេអ្នកនរនេះសូមចុចទៅលើ Facebook បាទហើយយើងចូលទៅក្នុង timeline របស់យើងដើម្បីយើងមើលណាបាទយើងចូលមកយើងចុចទៅលើ timeline នេះតាមពិត Facebook របស់ខ្ញុំបានដាក់ nickname រួចរាល់ហើយគឺដាក់ថា SARORN Ironman ប៉ុន្តែខ្ញុំសូមបង្ហាញអ្នកនរនេះអំពីរបៀបនៃការដាក់បាទអូខេអញ្ចឹងយើងចុចក្នុង timeline មកបាទហើយយើងអស់ចុះក្រោមបាទយើងអស់ចុះក្រោមមកអ្នកនរនេះមកស្វែងរកកន្លែងពាក្យថា about បាទយើងចុចទៅលើពាក្យ about បាទសូមចាំបន្តិចបាទហើយបន្តមកទៀតអ្នកនរនេះសូមអស់ចុះក្រោមបាទអស់ចុះក្រោមបាទអស់ចុះក្រោមបន្តិចទៀតនេះគឺកន្លែងនេះតែម្ដងណាគឺ alternate ហ្នឹងហើយខាងក្រោមនេះគេដាក់ថា nickname ដោយសារតែខ្ញុំបានបំពេញហើយម្ដងដាក់ថា SARORN Ironman ប៉ុន្តែខ្ញុំនឹងបង្ហាញអ្នកនរនេះឡើងវិញណាអូខេឥឡូវយើងចុចពាក្យថា add បាទយើង add មកបាទនេះសូមរងចាំបន្តិចណាដោយសារតែអ៊ីនធឺណិតវា slow បាទអូខេវាលោតមកដល់នេះហើយអញ្ចឹងជាបន្តទៀតថាតើយើងត្រូវធ្វើបែបណាយើងត្រូវបំពេញឈ្មោះអ្វីណាអ្នកនរនេះអាចស្វែងរកពីឈ្មោះមួយដែលអ្នកនរនេះចង់ដាក់បន្ថែមបាទនេះថា nickname ហ្នឹងគឺយើងដាក់មកថាដាក់សម្រាប់ខ្ញុំវិញខ្ញុំដាក់ថា SARORN Ironman តែឥឡូវខ្ញុំសូមដូរវិញណាខ្ញុំសូមដូរវិញអញ្ចឹងមុននឹងខ្ញុំចូលទៅបង្ហាញអ្នកនរនេះអំពីរបៀបនៃការដាក់បន្ថែមឈ្មោះនេះអ្នកនរនេះសូមជួយ share នៅវីដេអូនេះម្នាក់មួយផងដើម្បីជាការចែករំលែកទៅដល់អ្នកផ្សេងទៀតឲ្យគាត់បានចេះនៅវិធីមួយនេះផងដែរបាទអូខេហើយដាក់អញ្ចឹងកុំចំណាយពេលយូរយើងចូលទៅរបស់គ្នាបាទអ្នកនរនេះសូមចុចមកកន្លែងពាក្យថា name បាទក្នុងហ្នឹងគេដាក់ថា what's your nickname បាទនេះតែឈ្មោះបន្តរបស់អ្នកគឺជាអ្វីណាហ្នឹងហើយឈ្មោះអីអញ្ចឹងយើងសរសេរមកមិញខ្ញុំដាក់ថា SARORN Ironman ឥឡូវខ្ញុំដាក់ថាអូខេខ្ញុំដាក់ថា reach សន្និសិទអញ្ចឹងទៅបាទ reach បាទដល់ clear មកអូខេសន្និសិទអញ្ចឹងទៅបាទអូខេឥឡូវខ្ញុំដាក់ថា reach សន្និសិទប៉ុណ្ណឹងចុះណាអូខេហើយបន្តមកទៀតនៅបងប្អូនចង់ឲ្យឃើញនៅពីក្រោមឈ្មោះរបស់យើងណាឈ្មោះ first name របស់យើងហ្នឹងអ្នកនរនេះសូមចុចកន្លែងនេះពាក្យថា show at top of profile នេះយើងចុចសញ្ញា tick នឹងមកណាយើងចុចកន្លែងសញ្ញា tick មកបន្ទាប់ពីយើងចុចសញ្ញា tick នឹងហើយយើងមកមើលឈ្មោះខាងក្រោមនេះបាទកន្លែង preview នេះគឺដាក់ថា SARORN លក់ដីឡូហើយខាងក្រោមកន្លែង nickname ហ្នឹងគឺដាក់ក្នុងវងចោហ្នឹងគេដាក់ថា Rickson តុបសិតអូខេអញ្ចឹងបន្ទាប់ពីយើងឃើញបែបនេះហើយអ្នកនរនេះក៏សម្លឹងមកខាងក្រោមនេះគឺកន្លែងពាក្យថា save ណាយើងចុចទៅលើពាក្យថា save មកបាទអូខេយើងចុចពាក្យថា save ហើយគឺវារួចរាល់ហើយអ្នកនរនេះបាទគឺរួចរាល់ហើយនេះវាមានដំបូងគឺដាក់ថា SARORN Ironman ឬក៏បន្តមកទៀតគឺ Rickson តុបសិតអូខេតោះយើងចុច back ទៅវិញបាទអញ្ចឹងយើងចុច back ទៅវិញអូខេនេះអ្នកនរនេះមើលទៅបាទគឺឃើញហើយកន្លែងដែលខ្ញុំដូរមិញគឺខ្ញុំ add បន្ថែមមិញគឺ Rickson តុបសិតអូខេបាទអូខេគឺសម្រាប់ការបន្ថែមឈ្មោះ nickname នេះឬក៏ឈ្មោះក្រៅរបស់ Facebook យើងនេះគឺវាមានតែប៉ុណ្ណឹងណាអ្នកនរនេះបាទអូខេហើយសូមជួយ share នៅវីដេអូនេះម្នាក់មួយផងដើម្បីជាការចែករំលែកហើយមួយទៀតអ្នកនរនេះសូមកុំភ្លេចជួយ subscribe ទៅលើ Channel SARORN DGN ម្នាក់មួយផងដើម្បីទទួលបានចំណេះដឹងថ្មីៗជាបន្តទៀតបើអ្នកនរនេះចង់បាននៅព័ត៌មានមុនគេណានៅវីដេអូថ្មីមុនគេអ្នកនរនេះសូមចុចទៅលើសញ្ញារូបកណ្ដឹងបាទចុចទៅលើសញ្ញារូបកណ្ដឹងនោះអ្នកនរនេះនឹងទទួលបាននៅវីដេអូថ្មីមុនគេបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះ